បាទ hello បងបងថ្ងៃនេះខ្ញុំមានជាមួយនឹងប្រភេទ trend shot តែម្ដង trend shot នេះគឺមានជាមួយនឹងផ្លូវ parking trend ទូកនេះរត់មួយហើយជាមួយនឹងកតុយ trend 2ជាមួយនឹង accessory hand ជាមួយនឹងគ្រឿង accessory ដូចជាភ្លើង stop ភ្លើងអីចឹងណាបងបងហើយប្រភេទ trend ទូកនេះគឺអាចដាក់ថ្មទៅគឺវារត់លើជំនាញ track របស់វាហ្នឹងណាហើយប្រភេទមួយ set វាគឺវាមានទាំងកោតទាំងធំតែម្ដងហើយប្រភេទនេះគឺជាប្រភេទ trend ធំដែលប្រើជាមួយនឹងកង់ប្រភេទកង់ក្នុងម៉ូតូហ្នឹងបងនេះដូចខាងលើនេះស្គាល់អញ្ចឹងគឺហន់លេងបានហើយវាមាន option មួយគឺអាចបិទ tracking នេះក៏បានបើក tracking ក៏បានដែរណាបងនេះគឺអាចបិទក៏បានបើកក៏បានហើយជាមួយនឹងមាន option សម្លេងផងដែរគ្រាន់តែចុចបើកទៅគឺមានសម្លេង trend ជាមួយនឹងភ្លើង effect អីចឹងណាហើយជាមួយនឹងផ្នែកមួយទៀតគឺអាចបើក unlock កន្លែង clock ខាងនេះបានហើយអាចដាក់ជាមួយនឹងកូន trend ឬក៏ accessory add time ក្រៅដែលបងមានទៅអាចដាក់បានទៀតជាមួយនឹងកូន LAN កូន AC ហ្នឹងហើយជាមួយសាច់ជាប់គឺធានាថាស្អាតហ្មងហើយជាមួយនឹងផ្លូវ tracking វាគឺបងអាចលេងបានគ្រាន់តែបើកខាងមុខមកហើយមានប៊ូតុង lock មួយសម្រាប់បាញ់ trend ចេញមកក្រៅណាហើយប៊ូតុងបាញ់គឺត្រង់ចំណុចនេះបងហើយអាចយក trend នេះទៅបាញ់ជាមួយក៏បានដែរគ្រាន់តែបិទប៊ូតុងទៅគឺឲ្យវាលេងបានណាបងហើយកតុយ trend នេះគឺអាចតលេងជាមួយនឹង trend ខាងនេះបានឬក៏ដាក់ក្នុងនេះក៏បានដែរ